ព្រឹត្តិការណ៍សំខាន់នៅថ្ងៃនេះដែរកម្ពុជាធ្វើជាម្ចាស់ផ្ទះនៅក្នុងមហាសន្និបាតសហព័ន្ធអតីតយុទ្ធជនអាស៊ានលើកទី19ដែលនៅក្នុងពិធីបើកសន្និបាតនេះក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដោយសម្ដេចបានជំរុញឲ្យសមាគមអតីតយុទ្ធជនកម្ពុជានិងសហព័ន្ធអតីតយុទ្ធជនអាស៊ានបន្តនៅកិច្ចសហការឲ្យកាន់តែជិតស្និទ្ធនៅក្នុងស្មារតីសាមគ្គីភាពនិងការទទួលខុសត្រូវខ្ពស់ដើម្បីជំនះនៅរាល់បញ្ហាប្រឈមនានានិងទទួលបាននូវសមិទ្ធផលថ្មីថ្មីបន្ថែមទៀតជូនដល់អតីតយុទ្ធជននិងគ្រួសារអតីតយុទ្ធជនសូមទស្សនានៅព័ត៌មាននេះពិសាមហាសន្និបាតសហព័ន្ធអតីតយុទ្ធជនអាស៊ានលើកទី19ដែលបានធ្វើឡើងក្នុងប្រទេសកម្ពុជានៅថ្ងៃទី10ខែធ្នូនេះមានការចូលរួមពីថ្នាក់ដឹកនាំសមាគមអតីតយុទ្ធជនកម្ពុជានិងសហព័ន្ធអតីតយុទ្ធជនមកពីប្រទេសសមាជិកអាស៊ានទាំង10ដូចជាប្រ៊ុយណេដេរូសាឡឹមកម្ពុជាឥណ្ឌូនេស៊ីឡាវម៉ាឡេស៊ីមីយ៉ាន់ម៉ាហ្វីលីពីនសិង្ហបុរីថៃនិងវៀតណាមសម្ដេចតេជោហ៊ុនសែនដែលបានអញ្ជើញជាអធិបតីបើកមហាសន្និបាតនេះបានរំលឹកថាជាការពិតប្រព័ន្ធអតីតយុទ្ធជនដែលបានឆ្លងកាត់សង្គ្រាមពិតជាមានភាពស្រដៀងគ្នានៅគ្រប់បណ្ដាប្រទេសនៅលើពិភពលោកក្រុមជនដែលបានធ្វើពលីកម្មដើម្បីជាតិមាតុភូមិរបស់ខ្លួនគឺជានិមិត្តរូបនៃស្មារតីលះបង់ខ្ពស់ជាមួយនឹងមនសិការស្នេហាជាតិរបស់ខ្លួនដែលត្រូវបានចារឹកទុកក្នុងប្រវត្តិសាស្ត្ររបស់ប្រទេសជាតិនីមួយនីមួយដើម្បីឲ្យសហព័ន្ធនេះសម្រេចបាននូវសមិទ្ធផលថ្មីបន្ថែមទៀតក្នុងក្របខ័ណ្ឌផែនការសកម្មភាពអាស៊ានសម្ដេចតេជោបានចែករំលែកនៅមតិមួយចំនួនជូនសហព័ន្ធឲ្យរួមគ្នាបន្តជំរុញការលើកកម្ពស់ផលិតភាពជីវិតនិងការពារផលប៉ះពាល់នានាដែលបណ្ដាលមកពីសង្គ្រាមទៅលើសុខភាពអតីតយុទ្ធជនតាមរយៈការការពារសិទ្ធិស្របច្បាប់ដើម្បីអត្ថប្រយោជន៍រួមរបស់អតីតយុទ្ធជនដោយសារសង្គ្រាមនិងក្រុមគ្រួសាររបស់ពួកគេសហព័ន្ធអតីតយុទ្ធជនអាស៊ានត្រូវរួមរងគ្នាបន្តជំរុញការលើកកម្ពស់ផលិតភាពជីវិតនឹងការពៀផលប៉ះពាល់នៃអាយុកាលដែលបណ្ដាលមកពីសង្គ្រាមទៅលើសុខភាពអតីតយុទ្ធជនតាមរយៈការការពារសិទ្ធិស្របច្បាប់ដើម្បីអត្ថប្រយោជន៍រួមរបស់អតីតយុទ្ធជនដោយសារសង្គ្រាមនិងក្រុមគ្រួសាររបស់ពួកគេជាមួយនឹងការទទួលស្គាល់ផ្លូវច្បាប់នៃសមាគមអតីតយុទ្ធជននៃបណ្ដាប្រទេសជាសមាជិកសហព័ន្ធ2សហព័ន្ធអតីតយុទ្ធជនអាស៊ានត្រូវរួមគ្នារៀបចំគោលនយោបាយផែនការសកម្មភាពនិងយន្តការអនុវត្តនានាដើម្បីពង្រីកវិស័យអតីតយុទ្ធជនឲ្យកាន់តែទូលំទូលាយជាពិសេសបន្តលើកកម្ពស់តួនាទីរបស់អតីតយុទ្ធជនឲ្យស័ក្តិសមទៅនឹងគុណបំណាច់របស់ពួកគេតាមរយៈការលើកទឹកចិត្តផ្នែកស្មារតីការផ្ដល់កិត្តិយសការផ្គត់ផ្គង់ដល់ជីវភាពរស់នៅឲ្យបានសមរម្យស្របតាមស្ថានភាពនៃការរីកចម្រើនផ្នែកសេដ្ឋកិច្ចនិងសង្គម3ត្រូវបន្តលើកកម្ពស់សមត្ថភាពចំណេះដឹងឲ្យបានទូលំទូលាយដល់អតីតយុទ្ធជននិងជនរងគ្រោះដោយសារសង្គ្រាមនៅក្នុងតំបន់តាមរយៈការរៀបចំកម្មវិធីអភិវឌ្ឍសិក្ខាសាលាចែកចាយព័ត៌មានការផ្លាស់ប្ដូរបទពិសោធន៍ចំណេះដឹងព័ត៌មានវិទ្យា
និងសកម្មភាពដទៃទៀតដែលជាគុណប្រយោជន៍សម្រាប់សមាជិកអតីតសហព័ន្ធអតីតយុទ្ធជនអាស៊ាន4ថ្នាក់ដឹកនាំនៃបណ្ដាប្រទេសសមាជិកអាស៊ានទាំងអស់សូមបន្តចូលរួមឲ្យកាន់តែសកម្មឡើងដើម្បីពង្រីកវិសាលភាពនៃការលើកទឹកចិត្តដល់អតីតយុទ្ធជនអាស៊ានការការពារសិទ្ធិរស់រានមានជីវិតសវត្ថិភាពបុគ្គលជាមួយនឹងការពង្រឹងចំណងមិត្តភាពនិងសាមគ្គីភាពឲ្យកាន់តែជិតស្និទ្ធដើម្បីបង្កើតនូវកិច្ចសហការគ្នាល្អនឹងការផ្លាស់ប្តូរបទពិសោធន៍គ្នាទៅវិញទៅមកដែលជាប្រយោជន៍រួមរបស់សហព័ន្ធអតីតយុទ្ធជនអាស៊ានសម្ដេចតេជោប្រមុខរាជរដ្ឋាភិបាលកម្ពុជាបានរំលឹកជូនដល់ប្រតិភូមកពីបណ្ដាប្រទេសអាស៊ានថាអតីតយុទ្ធជនដោយសារសង្គ្រាមនៅកម្ពុជាបានឆ្លងកាត់នៅទុកសោកនិងមហាវិនិសកម្មដោយសារសង្គ្រាមជាបន្តបន្ទាប់និងជាច្រើនចំនួនចាប់ពីសង្គ្រាមឥណ្ឌូចិនឆ្នាំ1970-1975និងរបបប្រល័យពូជសាសន៍ប៉ុលពតឆ្នាំ1975-1979ព្រមទាំងបន្តមានបញ្ហាប្រឈមជាច្រើនដែលកម្ពុជាត្រូវដោះស្រាយទាំងផ្នែកសេដ្ឋកិច្ចសង្គមនយោបាយនិងការទូតជាពិសេសការតស៊ូជាមួយសង្គ្រាមស៊ីវិលរ៉ាំរ៉ៃជាបន្តបន្តនៅក្នុងប្រទេសរហូតធ្វើឲ្យកម្ពុជាទទួលបាននៅសោកសន្តិភាពនៅចុងឆ្នាំ1998តាមរយៈការដាច់ចេញនៅនយោបាយឈ្នះឈ្នះកម្ពុជាទទួលបាននូវការឯកភាពទឹកដីទាំងស្រុងគ្រប់កងកម្លាំងប្រដាប់អាវុធនិងគ្រប់ភាគីពាក់ព័ន្ធទាំងអស់នៃអតីតយុទ្ធជនដោយសារសង្គ្រាមត្រូវបានធ្វើសមាហរណកម្មក្រោមដំបូលរដ្ឋាភិបាលកម្ពុជាតែមួយនេះគឺជាមូលដ្ឋានគ្រឹះធ្វើឲ្យមានសេរីភាពនយោបាយជាមួយនឹងការនាំមកនូវសន្តិភាពពេញលេញគ្រប់រំដោះពេញផ្ទៃប្រទេសជាបន្តបន្ទាប់កម្ពុជាបានផ្ដល់ការយកចិត្តទុកដាក់នឹងដោះស្រាយលើបញ្ហាជាអតិភិបសំខាន់សំខាន់របស់ជាតិជាមួយនឹងការយកចិត្តទុកដាក់ខ្ពស់ដើម្បីអភិវឌ្ឍប្រទេសកម្ពុជាលើគ្រប់វិស័យរួមទាំងការអនុវត្តគោលនយោបាយជាតិស្ដីពីអតីតយុទ្ធជនតាមរយៈការខិតខំប្រឹងប្រែងបង្កើនសកម្មភាពនានាសម្ដៅធានាដល់ការលើកកម្ពស់ជីវភាពរស់នៅរបស់អតីតយុទ្ធជនជាមួយក្រុមគ្រួសាររួមមានការផ្ដល់សេវាថែទាំអតីតយុទ្ធជនការគាំពារសុខភាពនឹងការឧបត្ថម្ភសម្ភារៈចាំបាច់ទាំងឡាយការជួយបណ្ដុះបណ្ដាលវិជ្ជាជីវៈការដោះស្រាយការងារមុខរបរការផ្ដល់សម្បទានដីសង្គមគិច្ចការជួយកសាងលំនៅឋានដើម្បីឲ្យពួកគេមានធនធានដីធ្លីមានលំនៅឋាននិងអាចប្រកបមុខរបរផ្សេងៗសម្រាប់គ្រប់គងជីវភាពគ្រួសារឲ្យកាន់តែប្រសើរឡើងទាំងអស់នេះគឺជាប្រពៃណីដ៏ថ្លៃថ្លារបស់ប្រជាជាតិកម្ពុជាដែលមានតាំងពីសម័យបុរាណរហូតមកដល់បច្ចុប្បន្នក្នុងការជួយគ្នាទៅវិញទៅមកដើម្បីលើកកម្ពស់មនសិការស្នេហាជាតិដល់យុវជនចំនួនក្រោយចំពោះអតីតយុទ្ធជនដោយសារសង្គ្រាមដែលបានលះបង់និងពលីជីវិតក្នុងបុព្វហេតុជាតិសាសនានិងព្រះមហាក្សត្រ